តាមរយៈទូរសាចូលរួមរំលែកទុក្ខដល់ជនរងគ្រោះសម្ដេចប៉ាហ្វ្រង់ស៊ីស្កូបានសម្ដែងនឹងចូលរួមកាន់ទុក្ខជូនជនចំណាក់ស្រុកចំនួន39នាក់ដែលបានស្លាប់ក្នុងគ្រោះថ្នាក់ចរាចរណ៍ដ៏សោកនាដកម្មនៅក្នុងប្រទេសប៉ាណាម៉ាដែលបង្ហាញពីភាពស្និទ្ធស្នាលនិងការអធិដ្ឋានសម្រាប់ទ្រង់ជូនដល់ជនរងគ្រោះទាំងអស់តាមទូរសាដែលបានផ្ញើនៅក្នុងនាមសម្ដេចប៉ាដោយលោកព្យាត្រូផារ៉ូលីននាយករដ្ឋមន្ត្រីនៃសន្តអាសនៈសម្ដេចប៉ាបានចូលរួមរំលឹកទុកដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់អ្នកដែលបានស្លាប់ហើយបានបួងសួងសុំឲ្យអ្នកដែលរងរបួសឆាប់ជាសះស្បើយឡើងវិញសម្ដេចប៉ាបានបញ្ចប់សារលិខិតរបស់ទ្រង់ដោយប្រទានពរដល់ពួកគេហើយបានមានបន្ទូលថានេះគឺជាសោកនាដកម្មមួយយោងតាមអាញាធរយ៉ាងហោចណាស់មានជនចំណាក់ស្រុកចំនួន39នាក់បានស្លាប់និងប្រហែល20នាក់ទៀតបានរងរបួសកាលពីព្រឹកថ្ងៃពុធនៅពេលដែលរថយន្តក្រុងដែលពួកគេជិះទៅភាគខាងលិចប្រទេសបាណាម៉ាបានធ្លាក់ពីលើច្រាំងថ្មចោតបន្ទាប់ពីពួកគេប៉ុនប៉ងចាក់ចេញពីប្រទេសកូឡុំប៊ី